សូមជំរាបសួរអំពូមីទាំងអស់គ្នាបាយអើសម្រាប់ថ្ងៃនេះដែរខ្ញុំឡាយទៅព័ត៌ដើម្បីស្វែងរកអ្នកម៉ាក់ហើយភាសាខ្ញុំស្រឡាញ់គាត់ហើយនឹងនឹកគាត់ហើយខ្ញុំត្រូវការគាត់អញ្ចឹងខ្ញុំខិតខំស្វែងរកគាត់រហូតតាមវិខែដល់រហូតដល់ខែហ្នឹងតើតើដឹងមានដំណឹងសោះហើយអញ្ចឹងខ្ញុំស្វែងរកផងហើយនឹងឡាយដើម្បីរកគាត់ក៏លោកឃើញគាត់អីចឹងឡងអូនពូមីឃើញគាត់អីចឹងអាចតាក់ទំនងមកខ្ញុំចឹងភិនភាកដែលគាត់តំបត្តិហ្នឹងគាត់ពាក់អាយដូចខ្លីបើវាឈូកមានការចំបុយប្រសោឲ្យគាត់ពាក់ស្រងបើឈូកមានការច្រើនឲ្យពីជើងផ្ទាត់ហើយគាត់មានសម្បល់ខ្មៅស្អាតហើយកម្ពស់របស់គាត់មហាថាប្រាំហើយគាត់ហ្នឹងរវាចំណាំគាត់ដូចជាមេដៃខាងស្ដាំហ្នឹងគាត់បែកដូចថាគាត់ធ្វើថៃទៅកាប់ចំកញ្ចក់ស្ហ្នឹងវាបែកទៅអត់ដូចកញ្ចក់មកវិញតែវាដោះតែដោះមកតិចតិចអឺចឹងហើយបងខ្ញុំសូមអំពាវនាវដល់អង្គភូមិទាំងអស់បងបានឃើញអ្នកម៉ាក់របស់ខ្ញុំសូមខលមកលេខទូរស័ព្ទប៉ារបស់ខ្ញុំតាមមានលេខ096ការ៉េ5807ហ្នឹងមួយខ្សែទៀត017 5051យើងកាយយើងអត់ដែរនិយាយលេងបានទៅហើយបានអ្នកម៉ាក់បានលើកូននិយាយលេងនិយាយខ្ញុំមួយរត់ហៅអ្នកម៉ាក់មករកកូនផងកូនទៅជាអ្នកម៉ាក់ខ្លាំងបាទយកតាមបានដងហើយតែកុំបាច់ប្រកាសលេខទូរស័ព្ទទេនៅប្រកាសទៀតនិយាយលេងនេះបងនេះមនុស្សទៅរៀនទៅអីទៅមកប្រាជ្ញាអីទៅតែមិនចប់កុំលុបថតហើយកុំលុបតែលុបងាកលុបទៅស្អែកទៀតអត់បានទេដងហាមលុបឡប់ទី10ទីមកលុបទី10ទីអត់ទេគេចឹងគាត់បានចូលមកគាត់ចេះនិយាយតែថាគាត់
មនេះការងារធ្វើហើយចង់ខ្ញុំនៅអ្នកបងប្អូនទៅលើអិឆាយបានដូចមានលុយទៅហៀតអូអីខ្ញុំពឹងបានសាបាទអត់ធ្វើមានលុយគាត់ដើរស្វែងរកមកតាមលុយហើយមានគាត់មានចាស់ដែរអញ្ចឹងខ្ញុំចង់ឲ្យគាត់ពិបាកហើយមិនណាលុយអត់បាក់មានការងារធ្វើចឹងអត់មានលុយទៅហៀតចឹងមានតែបងប្អូនតែចាយចូលមកព្រៃThank you.
សិតដែរនិយាយទៅទីមកលីអីទៅចឹងទៅអាស្មោកគុកបកាយវិញធំថាបងធ្វើបើមិនបាក់អីចឹងទៅតែនោះឃើញចែងមកបើខាងមកអីចឹងទៅអត់ទីមកនិយាយលេងមកស្រួលចេះទីមកឲ្យវែងខ្សែវាទៅសិកាមិនកើតមិនគុំNo, no.